ស្ដីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីរបៀបឆាលៀសចាមានលៀសដែលខ្ញុំទិញមកទីផ្សារខ្ញុំត្រាំចោលមួយយប់លាងឲ្យច្រើនទឹកហើយនឹងត្រាំចោលមួយយប់ទៅមកយកមកឆាព្រោះអីលៀសគឺជាមុខម្ហូបមួយដែលវាសម្បូរទៅដោយសត្វល្អិតចឹងយើងត្រាំចោលមួយទឹកសិនហើយបន្ទាប់មកយើងធ្វើការចាក់ប្រេងអូលីវចូលក៏ខ្ញុំធ្វើការចាក់ប្រេងអូលីវហើយខ្ញុំធ្វើការដាក់ខ្ទឹមសចូលដល់ខ្ទឹមសហើយចាយើងទុកឲ្យឡើងវាឈ្ងុយពីក្រោយទើបធ្វើការដាក់គ្រឿងចូលហើយបន្ទាប់ពីឡើងឈ្ងុយហើយយើងធ្វើការចាក់ប្រេងខ្យងចូលដាក់ប្រេងខ្យងចូលហើយខ្ញុំដាក់ចេកចូលកន្លះស្លាបព្រាបាយកុំឲ្យដល់កន្លះពេកហ្នឹងតាមចំណង់ចំណូលចិត្តរបស់បងប្អូនមកដល់មកខ្ញុំធ្វើការដាក់ទឹកត្រីទៀតធ្វើការដាក់ស្ករត្នោតធ្វើស្ករត្នោតដាក់ចូលគ្នាមួយខ្ញុំធ្វើការដាក់លៀសចូលបន្ទាប់មកខ្ញុំធ្វើការបន្ថែមគ្រឿងដូចជាទឹកអំពិលទុំខ្ញុំលាយជាមួយម្ទេសដាក់ចូលម្ទេសហើយចាទឹកអំពិលទុំហ្នឹងបើសិនជាយើងចូលចិត្តជូរយើងអាចដាក់ច្រើនជាងនឹងទៅហើយប៉ុណ្ណឹងទៅយើងអាចជ្រលក់បានមកវិញខ្ញុំអត់ព្រមហើយទេថាទៅទុំហ្នឹងវាមានទឹកត្រីខ្លួនដែរទីប្រៃហើយយើងចាំបាច់បន្ថែមទេយើងបន្ទាប់ពីខ្ញុំឆារួចខ្ញុំធ្វើការក្រោកទុកប្រហែលជា5នាទីបន្ទាប់ពីឆាយើងឆ្អិនហើយយើងធ្វើការចាក់ស្លឹកខ្ទឹមចូលអរគុណពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់